ចូលលេងមិនទាន់នឹងបានមកនីតិធម្មត្រូវផងមានការកាប់ចាក់គ្នានៅ Midland បើនិយាយទៅខ្ញុំសើចលើកណាក៏ប៉ះធីមក្លាហានធីមកាចសាហាវមករយៈហ្នឹងខ្ញុំលេងហ្គេមឆ្វាក់រឿងគេជាគេបចោច្រើនពេកដល់អញ្ចឹងទៅមិនហ៊ានដាក់ស្មៃយើបើ2ទេបៃកណិត Journal Land មកដល់ Goland ដាក់ Spare Execute ដេញកាប់ MM Enemy តតែលហៃខោហ្នឹងតែអួតខ្លួនឯងមិញចុងក្រោយខ្ញុំមិនេះកាំងស្រួតគ្រាន់តែបើកឆាកដបងបើកការសម្ពោធងាប់មុនគេហើយខាង Enemy គេមានតែងគឺ Franco អញ្ចឹងយើងត្រូវហាត់ IQ ឲ្យបានខ្ពស់ក្នុងការគេចពីចង្វាក់ Enemy ជាក់ស្ដែង Franco Enemy ហ្នឹងគឺសេរីជូតជួដល់អញ្ចឹងហោតយើងវាអត់ត្រូវគ្នាខ្ញុំមិនអស់ឆ្លាតដែរអត់វាយទេតែងនៅតែវាយអឹមអឹមណោះវិញដល់អា Franco យើងបើហើយតាមក្រោយទុកធ្វើបងអែមលៀងមាត់ណាអានោះណាគាត់ហោះមកបើតែជាប់ប្រាំងអត់តាន់ចូលវាយបណ្ដោយចុងក្រោយមានណាភ្លេចហត់ប្រោចខ្ញុំមិនេះកាត់ចិត្តមានកំណត់បាយបាយថាចង់ប្រើខ្លាញ់ជាមួយនឹង Franco ទៅជូតជួណាអាណិតគ្នាដែរគ្នារត់ចូលទរ៉េតចិត្តតាន់ហើយនឹងមានណាយើងដាក់មួយ skill ដាច់បាត់សល់ហើយខ្ញុំក៏ប្រវត្តិដោះវាយមួយស្មារខ្ញុំហៀងងែងើដែរនៅពេលដែលដោដាក់ខ្ញុំមកដៃចង់អេតេណាបើតែដោយសារតែចិត្តខ្លាំងចិត្តហ៊ានដកក្តោបមិនកើតអញ្ចឹងមានតែប្រថុយវាយចុងក្រោយឈ្នះគេដែរដើរសុកសុកជាប់កាមេរ៉ារបស់អាដងអញ្ចឹងខ្ញុំគិតថាបើសិនជាអាដោះមកប្រកាសជាវាយហើយមានណាប៉ែនោះបានត្រឹមតែមកចលើអត់ហ៊ានចូលប្រយុទ្ធផងហ្នឹងតាមពិតទៅខ្ញុំមិនេះឈរធ្វើក្លាហានហ្នឹងតាមពិតក្នុងចិត្តហ្នឹងភ័យដែរញ័រណាខ្លាចគេដាក់ម្ដាយងាប់ខ្ញុំកាចកុំថាឡាអាដោះសបីតែ friend នេះក៏ខ្ញុំកាប់ដែរឲ្យតែឆ្លើយបើ friend កោទៅជុះនោះយើងមិនបាច់ខ្វល់ទេច្បាក់គាត់ហ្នឹងចាប់បានតែកូនមនីមទេយើងលេងហ្គេមយើងត្រូវតែមាន IQ បើគ្នាយើងតាន់តាន់ឲ្យគាត់បើកមុខយើងនៅតែពីក្រោយចាំតែឆ្មក់ប៉ែជិះវៀងគេជេរមរាយខ្លាចយើងលេងធីមប៉ះចំធីមចិត្តម្បានណាពេលយើងស៊ីប៉ែ1 2អីចឹងទៅគេជេរយើងអីចឹងខ្ញុំមិនទុកបីជាគេពួតបាយគ្នាខ្ញុំក៏ខ្ញុំអត់ខ្វល់ដែរខ្ញុំ recall មកផ្ទះធ្វើរំភើយអាសេរីចឹងគេជេរតញើយតាអាដោះនោះគាត់ប្រហែលភ័យគ្រាន់តែខ្ញុំមិនេះធ្វើ slot លេងសោះហ្នឹងលេងគាត់រត់បដាយំបដាតាមពិតទៅខ្ញុំមិនេះទេអ្នករត់គាត់មានរត់ណាឃើញគាត់សេរីអាទីហ្នឹងភងហក់កាប់ខ្ញុំហ្នឹងហើយខ្ញុំក៏បាន recall ឌឺចូលមកឲ្យចូលមកគាត់ឯងមានអី show ឲ្យថាមើលណាគ្នាគេមកហ្នឹងគេចង់ធ្វើស៊ីយើងចូលមកឲ្យចូលមក Fanny នោះគ្នាកាំងសួតចូលវាយគេងាប់រត់ក៏រត់មិនរួចទៀតទេសាំតែមកនេះអា friend កោតជុះហ្នឹងវាចាប់យើងផ្ទះគាត់តែខ្ញុំម្នាក់ហ្នឹងគ្នាគេ3 4 5នាក់ហ្នឹងពួតវាយខ្ញុំមនុស្សបញ្ជាក់ថាខ្ញុំហ្នឹងវាឆ្លើយបានគេពួតវាយតាមពិតទៅខ្ញុំមិនដែរលេង game ឡើង slot boat សភាពរៀបសារក្មេងតូចទៀតហ៎លេងមិនទាន់នឹងបានប្រមាណផងអាដោះគេចាប់អារម្មណ៍ដាក់កាមេរ៉ាសម្ដៅមកកាន់យើងហើយខ្ញុំមិនដែរបានចិត្តក៏ recall គាត់ថាគេវាយយើងអត់ងាប់ណាស្រាប់តែដល់គេដាក់តែម្ដាយពីរដៃងាប់បានខ្ញុំនៅអង្គុយគិតក្នុងចិត្តចំឈាមអញផុយដូចกระดาษវ៉េះអត់ទាន់ចប់ទេគ្រាន់តែឃើញយើងងាប់ហើយកាត់មកវិញណាអាដោះគេចាប់អារម្មណ៍មេមកយើងទៀតណាបើធីមខ្ញុំនោះមហាតណាគ្រាន់តែអាដោះគេមេមកភ្លាមគាត់រត់អស់ឲ្យលេងទុកឲ្យខ្ញុំនៅម្នាក់ឯងឯណាខំថាអាងគ្នាបានអត់ទៅណាដល់គេអាដោះគេអត់ចូលវាយអញ្ចឹងខ្ញុំខំ recall ឌឺគេណាឲ្យចូលមកចូលមកចុងក្រោយមានណាមកមែនឡើងមកវងអាកន្លែងហ្នឹងទៀតខ្ញុំមិនទាន់នឹងបានធ្វើស្អីផងអាដោះហ្នឹងគេចាប់ផ្ដើមមេហក់ចូលមកមនុស្សតែងតែខ្លាចប្រវត្តិសាស្ត្រជន់ដានខ្ញុំមិនេះខ្លាចជាងគេហ្នឹងគឺអាងាប់នៅកន្លែងអាដាលហ្នឹងតែហ្មងអញ្ចឹងបានខំប្រឹងហូតមកងាប់កន្លែងនេះវិញអញ្ចឹងណាយើងបដូររសជាតិកុំឲ្យងាប់កន្លែងទៅដែរពេកខ្ញុំមិនដឹងថា player អាដោះហ្នឹងគាត់កំពុងតែគិតអីទេឬមួយក៏ខ្ញុំតែញ៉ាយសងសាគាត់ឬមួយក៏គាត់កាត់ទីតាហើយឡើយមិនគ្នា5នាក់លេងចូលវាយតែខ្ញុំមួយហេដល់កជីវិតនេះគឺមានកម្មដោយសារតែអាដោះហ្នឹងតែហ្មងវាតាមចងពីខ្ញុំតែហ្មងណាគ្នា5នាក់ហ្នឹងគាត់មេអាទីដាក់តែខ្ញុំមួយហើយខ្ញុំមិនេះខំគិតថាមានគ្នាខ្ញុំនៅចិត្តអញ្ចឹងខ្ញុំកក់ក្តៅដូចគេដាក់សិនតិចអញ្ចឹងណាមានណាគ្នាខ្ញុំនោះឈើមើលបើកភ្នែកភ្លឹះភ្លឹះឈើមើលគេវាយខ្ញុំងងមិនដឹងជាគ្នាគេបាញ់អីលេងតណាប់តណាប់អញ្ចឹងងអាខ្ញុំមិនេះទឹមចាញ់ពីងប់មិនទាន់ដើរផុតចាញ់ពីផ្ទះកន្លះម៉ែត្រផងអាហ្នឹងមកទៀតតែខ្ញុំគិតថាខ្ញុំនៅក្បែរផ្ទះហ្នឹងខ្ញុំអាចតដៃរួចប៉ុន្តែមានណាមកដៃងប់ដោយសារតែឃើញទស្សនភាពដ៏ប្រៃផ្សៃដែរដោះវាបានបំពេញមកលើខ្ញុំអញ្ចឹងណាខ្ញុំក៏បានគិតឃើញវិធីមួយថាអើទិញអាយធំកក់មួយយកមកការពារខ្លួនទៅអាយ៉ាណេះខំប្រឹងលក់អាយធំថ្លៃថ្លៃទៅទិញអាយធំកក់អានេះយើងសង្ឃឹមទៅថ្ងៃខាងមុខគិតថាអាចជួយការពារយើងបានមកគ្រាអញ្ចឹងណាដឹងនៅតែដឹងថ
ថាមួយហ្នឹងតើវាមានអាទីវាមេដាក់ទៅយើងទេនិយាយតាន់ផុតវាមាត់ផងណាវាមេមកទៀតហ่ะក៏ប៉ុន្តែលើកនេះយើងមានអាយធំកកយើងមានអាយឃ្យូអញ្ចឹងអាល់ដោអាយចូលមកអាយប្រកាសជាស្លាប់របស់យើងមិនខានទេអាដោណូមកអាចអីគេនេះខានអាយធំយើងបដ ாய் គេដឹងអាយធំយើងដល់អញ្ចឹងទៅគេដឹងថាយើងចង់លេងល្បិចអីដាក់គេអើយដល់កកអាយនេះរៀបគម្រោងការធ្វើស៊ីគេចុងក្រោយគេធ្វើស៊ីវិញដាច់ចកេះល្មមវាស្នានៅក្នុងហ្គេមមួយនេះកំណត់ឲ្យយើងចាញ់គឺត្រូវតែចាញ់ត្មងអត់អាចបកាយបានទេបើគ្នាយើងចង់ធ្វើការ top up diamond នៅក្នុង Mobile Legends អាចទំនាក់ទំនង chat ទិញតាមរយៈ Facebook page Lisa Gaming Store បានកន្លែងរបស់គាត់នឹងគឺមានលក់ diamond តម្លៃធូរថ្លៃដាក់បានលឿនរហ័សនិងសុវត្ថិភាពដល់ account មិនថាអ្នកនៅក្នុងប្រទេសទេអ្នកនៅក្រៅប្រទេសនឹងក៏អាចធ្វើការ top up diamond កន្លែងរបស់គាត់នឹងបានងាយស្រួលដែរហើយនេះគឺជា link សម្រាប់ top up diamond នៅក្នុង website របស់គាត់សម្រាប់គ្នាយើងណាដែលគាត់មាន app ធនាគារអីចឹងណាបើសិនជាយើងអត់មាន app ធនាគារអីទេយើងអាច chat ទៅទិញគាត់ផ្ទាល់តាមរយៈ Facebook page នឹងទៅហើយការទិញ diamond នៅក្នុង website របស់គាត់នឹងគឺងាយស្រួលមែនទែនគ្រាន់តែគ្នាយើងបំពេញ ID serverID ឆែកមើល ID អីឲ្យបានត្រឹមត្រូវរួចហើយយើងក៏ select តម្លៃ diamond បែបណាដែលយើងចង់ទិញបន្ទាប់មកយើង select យក KHQR ម្ដងទៀតហើយ submit ដើម្បី scan QR code បច្ចុប្បន្នគ្នាយើងមកដល់កន្លែងហ្នឹងគ្នាយើងគួរតែអានពាក្យណែនាំគេឲ្យទៅព្រោះថា QR code មួយហ្នឹងគឺយើងអត់អាច scan វាច្រើនដងបានទេគឺយើង scan ទូទាត់លុយហ្នឹងបានតែម្ដងគត់បន្ទាប់ពីយើងអានហើយយើងក៏ថត screen QR code យើងហ្នឹងទៅទូទាត់នៅក្នុង app ធនាគាររបស់យើងគ្នាយើងត្រូវចងចាំថា QR code មួយគឺយើងអាច pay លុយបានតែម្ដងគត់កុំព្យាយាម pay លុយច្រើនដងនៅក្នុង QR code តែមួយហើយបើសិនជាយើងទូទាត់លុយផេលុយរួចហើយយើងរងចាំការដំណើរការរបស់ website game បន្តិចទៅនៅពេលដែលចេញបែបនេះមានន័យថាប្រតិបត្តិការនៃការទិញ diamond របស់យើងនឹងគឺទទួលបានជោគជ័យហើយយើងអាចចូលទៅក្នុង account game យើងមើលបានករណីមួយបើសិនជាគ្នាយើងគាត់ប្រើប្រាស់ QR code បានជោគជ័យហើយយើងគួរតែទៅលុបអា QR code ដែលយើងបាន screenshot ទុកនៅក្នុងរូបភាពរបស់យើងនឹងលុបចោលទៅកុំឲ្យមានការភ័ន្តច្រឡំដូចខ្ញុំណានេះជៀសវាងនៅពេលដែលយើងយកអា QR code ដែលយើងបានធ្លាប់ប្រើប្រាស់ជោគជ័យម្ដងហើយយកវាមកទូទាត់ម្ដងទៀតអានឹងវាអាចនឹងមានបញ្ហាខ្ញុំបានទិញ weekly pass ក្នុងតម្លៃ1.90សេនហ្នឹងបានម្ដងហើយអញ្ចឹងខ្ញុំចង់ទិញម្ដងទៀតខ្ញុំគ្រាន់តែ refresh website គេហ្នឹងមកហើយយើងបំពេញ ID server ID យើងសារថ្មីមកហើយយើងក៏ចុច submit ដើម្បីយក QR code ថ្មីមួយទៀតទៅទូទាត់ក្នុង app ធនាគាររបស់យើងអញ្ចឹងតែប៉ុណ្្នឹងគឺអត់មានអីពិបាកទេសម្រាប់គ្នាយើងគាត់មាន app ធនាគារអីគាត់ចង់ top up diamond តាមរយៈ website អីចឹងណាដល់ឡាយបើគ្នាយើងខ្លះគាត់អត់មាន app ឬកុងធនាគារប្រើប្រាស់ដូចគេដូចឯងទេយើងអាចទិញ diamond ហ្នឹងតាមរយៈ Facebook page Lisa Gaming Store ហ្នឹងផ្ទាល់ទៅឆាតទៅគាត់ផ្ទាល់អញ្ចឹងណា